ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Oasis Villa របស់ Borey William។ Oasis Villa របស់ Borey William នេះបងប្អូនទាំងអស់គ្នាគឺជាម៉ូដដែលកំពុងតែពេញនិយមខ្លាំងមែនទែននៅក្នុងគម្រោងរបស់យើងណាហើយបើយើងមើលខាងក្នុងបងប្អូនទាំងអស់គ្នាគឺមានកន្លែងទទួលភ្ញៀវធំទូលាយស្រឡះល្អដែលមានបង្អួចធំខ្លាំងមែនទែនហើយភ្ជាប់ចំណឹងគឺយើងមានកន្លែងបន្ទប់គេងនៅជាន់ខាងក្រោមមួយហើយនឹងផ្ទះបាយរៀងអក្សរ U ឃើញទេស្អាតទេបងប្អូនទាំងអស់គ្នាការ design បែបនេះគឺអត់អត់ទាស់ទេយើងមើលកាន់តែយូរកាន់តែស្រស់ស្អាតហើយការ៉ូរបស់គេមួយមួយគឺធំទូលាយនៅខាងលើគឺមានចំណុចពិសេសមួយគឺគេហៅ loft ខាងលើហ្នឹងដែលយើងអាចមើលទៅកន្លែងទទួលភ្ញៀវបានយ៉ាងស្រស់ស្អាតតែម្ដងអឺក្រៅពីហ្នឹងយើងមានបន្ទប់គេងចំនួនមួយធំទូលាយខ្លាំងមែនទែននៅខាងលើដែលមានភ្ជាប់ជាមួយ closet ក៏នៅក្នុងហ្នឹងបន្ទប់ទឹកក៏ក្នុងហ្នឹងហើយមានវេរ៉ង់ដាដែលយើងអាចបញ្យូរទៅខាងក្រោមទៅទេសភាពនៃផ្ទះបានយ៉ាងស្រស់ស្អាតតែម្ដងអឺបើនិយាយពីខាងលើវិញបងប្អូនអរគ្នាគឺមានចដាតទៅខាងលើហើយក៏មានជាមួយការផ្ដល់ជូននៅគេហៅបន្ទប់គេងចំនួន2ប៉ុន្តែគេច្នៃជាបន្ទប់ធ្វើការមួយនិងបន្ទប់គេងចំនួន1ហើយបើវេរ៉ង់ដាវិញបងប្អូនអរគ្នាមានទំហំ50ការ៉េជាងស្រស់ស្អាតមែនទែនធំទូលាយនេះគឺជា Oasis Villa ដែលមានតម្លៃល្អបំផុតនៅពេលនេះអញ្ចឹងលោកអ្នកអាចតាក់ទងមកកាន់យើងខ្ញុំឥឡូវនេះសូមអរគុណសូមជម្រាបលា។